Today ISP get connected បាទអញ្ចឹងព័ត៌មានបឋមនេះគឺថាយើងរីករាយណាស់ដែលមានអ្នកស្រី Schmidt យើងដឹងហើយអ្នកស្រី Schmidt ហ្នឹងបាទគាត់ពេញចិត្តចំពោះការបង្កើតក្រុមមេតាវីស្ម័គ្រចិត្តជួយស្ត្រីក្រីក្របាទបាទអញ្ចឹងអ្នករាយការណ៍ពិសេសរបស់អង្គការសហប្រជាជាតិគឺអ្នកស្រី Rona Schmidt បានវាយតម្លៃខ្ពស់ពីកិច្ចខំប្រឹងប្រែងរបស់រាជរដ្ឋាភិបាលកម្ពុជានិងក្រសួងយុទ្ធភ័ពការលើកបាទលើការកម្លាំងតម្រង់ប្រព័ន្ធយុទ្ធភ័ពជាពិសេសគោលនយោបាយផ្ដល់មេធាវីស្ម័គ្រចិត្តជួយដល់ស្ត្រីនិងពលរដ្ឋក្រីក្រដែលហៅថាមេធាវីស្ម័គ្រចិត្តរបស់សម្ដេចតេជោនេះគឺជាការលើកឡើងរបស់អ្នកនាំពាក្យក្រសួងយុទ្ធភ័ពគឺលោកចិនម៉ាលីនបាទលោកចិនម៉ាលីនបានលើកឡើងនៅក្រៅពីជំនួបរវាងអ្នកស្រី Rona Schmidt និងលោកអង្គវងវឌ្ឍនារដ្ឋមន្ត្រីក្រសួងយុទ្ធភ័ពថាអ្នកស្រីបានកោតសរសើរយន្តការថ្មីរបស់សម្ដេចហ៊ុនសែនលើការផ្តល់មេធាវីស្ម័គ្រចិត្តដើម្បីជួយគាំទ្រផ្នែកច្បាប់ដល់ប្រជាជនក្រីក្រជាពិសេសស្ត្រីលោកបាននិយាយថាគាត់បានអបអរសាទរនៅការបង្កើតយន្តការថ្មីគឺមេធាវីស្ម័គ្រចិត្តរបស់សម្ដេចតេជោដែលបានបង្កើតឡើងនាពេលថ្មីថ្មីកន្លងមកនេះបានជួយដល់ពលរដ្ឋនិងជាពិសេសស្ត្រីដែលក្រីក្រគាត់រីករាយស្វាគមន៍ចំពោះវិវត្តនៃជំនួយផ្នែកច្បាប់នេះដែលជាជំរើសច្រើនដល់ដែលជាជំរើសច្រើនដល់ប្រជាពលរដ្ឋក្នុងការទទួលយកជំនួយផ្នែកច្បាប់អ្នកនាំពាក្យក្រសួងយុទ្ធសាស្ត្ររូបនេះបានបន្ថែមថាក្រសួងយុទ្ធសាស្ត្របានធ្វើកំណែទម្រង់ប្រព័ន្ធយុទ្ធសាស្ត្រជាច្រើនដូចជាការផ្តល់មេធាវីជួយការពារក្តីនៅតាមសាលាដំបងគ្រប់រាជធានីខេត្តការបង្កើតមណ្ឌលសេវាយុទ្ធសាស្ត្រនៅតាមស្រុកចំនួន66មណ្ឌលនឹងមានមន្ត្រីជាង300នាក់ដើម្បីជួយដោះស្រាយវិវាទតូចៗនិងផ្ដល់ការប្រឹក្សាយោបល់ផ្នែកច្បាប់ដល់ប្រជាពលរដ្ឋនៅតាមមូលដ្ឋាននិងការពង្រឹងតម្លាភាពតាមរយៈការបិទតម្លៃសេវានានានៅតាមតុលាការនិងគុណភាពសេវាផ្លូវច្បាប់អ្នកស្រីក៏បានផ្ដល់អនុសាសន៍ដល់ក្រសួងយុទ្ធភ័ពផងដែរថាគួរតែបង្កើតឲ្យមានសេវាច្រកចេញចូលតែមួយលើប្រព័ន្ធយុទ្ធភ័ពដើម្បីផ្ដល់ភាពងាយស្រួលក្នុងការផ្ដល់សេវាកម្មដល់ប្រជាពលរដ្ឋលើពីនេះអ្នកស្រីក៏បានស្នើឲ្យក្រសួងពន្លឿនការដោះស្រាយបញ្ហាចំអៀតណែននៅតាមពន្ធនាគារគណៈចំអៀតណែននេះកាន់តែធ្ងន់ធ្ងរទៅស្គន់ធ្ងរទៅហើយក្នុងឱកាសនោះអាដាមអង្គវងវឌ្ឍនារដ្ឋមន្ត្រីក្រសួងយុទ្ធសាស្ត្រក៏បានជួបពិភាក្សាការងារជាមួយអ្នកស្រីនៅព្រឹកបាទកាលពីថ្ងៃទី2ខែឧសភាឆ្នាំ2019អញ្ចឹងបានថាយើងនរណាក៏ស្គាល់ដែរថាគឺអ្នកស្រី Rona Schmidt នេះគាត់ជាមនុស្សម្នាក់ដែលពូកែខាងរិះគន់និងវាតម្លៃប៉ុន្តែឥឡូវគាត់បានសរសើររដ្ឋាភិបាលនិងក្រសួងយុទ្ធសាស្ត្រធ្វើត្រូវបាទ